បាទសូមស្វាគមន៍រីករាយមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកអានជូនចែកពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរបាទព័ត៌មាននេះមានចំណងជើងថាក្តៅក្តៅគួរឲ្យសោកស្ដាយក្រុមកម្ពុជាចាញ់អ៊ីរ៉ង់ចំនួន14ទល់សូនូវៈជម្រុះ World Cup 2022បាទតងជាមួយនឹងវិស័យកីឡាបាល់ទាត់របស់កម្ពុជាបាទធ្វើការប្រកួតជាមួយនឹងអ៊ីរ៉ង់បាទក្នុងវគ្គជម្រុះបាទ World Cup នៅឆ្នាំ2022បាទមុននឹងឈានទៅដល់នៃព័ត៌មាននេះក៏សូមពុកម៉ែបងប្អូនប្រិយមិត្តអរគុណជួយចុច Share ម្នាក់មួយ Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះក្រុមអ៊ីរ៉ង់បានប្រកួតជាមួយក្រុមគូប្រេកកម្ពុជាដើម្បីជម្រុះវគ្គពានរង្វាន់ FIFA World Cup ឆ្នាំ2022វគ្គជម្រុះជុំទី2នៅលើទឹកដីរបស់ខ្លួននៅក្នុងកីឡាឋានអាស៊ីឌីតប្រទេសអ៊ីរ៉ង់បើតាមការប្រកាសនៅលើ Facebook ជាផ្លូវការរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាក៏មានសម្បុតចែកជូនសម្រាប់បងប្អូនខ្មែរដែលកំពុងសិក្សានៅនឹងរស់នៅប្រទេសនេះចំនួន50សម្បុតផងដែរគួរបញ្ជាក់ផងដែរថានៅក្នុងតង់ទី1ក្រុមអ៊ីរ៉ង់បានសុទ្ធបញ្ជូនទីកម្ពុជាចំនួន7គ្រាប់រីឯតង់ទី2ក្រុមអ៊ីរ៉ង់ក៏នៅបានសុទ្ធបញ្ចូលទីចំនួន7គ្រាប់បន្ថែមទៀតជាលទ្ធផលសរុបគឺកម្ពុជាសម្ដងក្រុមអ៊ីរ៉ង់ឈ្នះកម្ពុជាចំនួន14ទល់នឹង0បាទនេះគឺជាការប្រកួតបាល់បាទនៅលើទឹកដីប្រទេសអ៊ីរ៉ង់ផងដែរបាទនៅការប្រកួតនេះគឺក្រុមគូប្រីរបស់កម្ពុជាបាទខិតខំប្រឹងប្រែងធ្វើការប្រកួតណាស់ក៏ប៉ុន្តែលទ្ធផលនៅតែមិនអាចឈ្នះក្រុមអ៊ីរ៉ង់បានគឺដោយ14ទល់នឹង0ពិតជាមានការសោកស្ដាយចំពោះក្រុមក្លាកោបាល់ទាត់កម្ពុជាផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលានិងមានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា